សម្ដេចកិតិសង្ឃបណ្ឌិតម៉ែនសំអនអញ្ជើញបូជាផ្កាភ្ញីទៀនធូបនៅទីសក្ការៈប្រាសាទព្រះគោសុខថ្លាបរិវត្តនិងវត្តពោធិញ្ញាណហៅវត្តព្រះធំក្រុងស្ទឹងត្រែងនៅរសៀលថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះសម្ដេចកិតិសង្ឃបណ្ឌិតម៉ែនសំអនប្រធានក្រុមប្រឹក្សាជាតិរណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាបានអញ្ជើញបូជាផ្កាភ្ញីទៀនធូបនៅទីសក្ការៈប្រាសាទព្រះគោស្រុកថ្លាបរវត្តនិងវត្តពោធិញ្ញានហៅវត្តព្រះធំក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងដើម្បីសុំសេចក្តីសុខសบายដល់ប្រទេសជាតិនិងប្រជាជនក្នុងឱកាសនោះក៏មានការអញ្ជើញអមដំណើរដោយប្រតិភូក្រុមប្រឹក្សាជាតិរណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជានិងលោកផៃប៊ុនឈឿនប្រធានក្រុមការងាររដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តស្ទឹងត្រែងលោកឈៀងឡាក់ប្រធានក្រុមប្រឹក្សាខេត្តនិងលោកសសុពត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងថ្នាក់ដឹកនាំខេត្តមន្ទីរអង្គភាពជុំវិញខេត្តជាច្រើនរូបសម្ដេចកតេសង្ឃបណ្ឌិតម៉ែនសំអនបានធ្វើការបួងសួងដល់ដែលជាបារមីនៅតាមទីសក្ការៈទាំងអស់សូមជួយតាមបីបាច់ថែរក្សាការពារព្រះរាជាណាចក្រកម្ពុជាសូមមានសុខសន្តិភាពជានិច្ចនិរន្តរ៍និងមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យនិងគ្រប់ក្រុមគ្រួសារប្រជាពលរដ្ឋខ្មែរទាំងអស់នៅក្នុងពិធីតាមបែបសាសនានេះព្រះសង្ឃគង់នៅវត្តពោធិញ្ញាណហៅវត្តព្រះធំបានផ្ដិតជាចម្រើនព្រះបរិត្តលើករាសីនិងប្រសិទ្ធពរជ័យកើតមានដល់សម្ដេចកតេសង្ឃបណ្ឌិតម៉ែនសំអនប្រធានក្រុមប្រឹក្សាជាតិរណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជារួមទាំងថ្នាក់ដឹកនាំខេត្តស្ទឹងត្រែងសូមមានដាច់ជាបារមីខ្លាំងក្លាមានសុខភាពល្អបរិបូរបញ្ញាញៀនភ្លឺថ្លាឆ្លៀវវៃជំនុំអាយុយឺនយូរជាងរយវស្សាដើម្បីបន្តស្ថិតនៅជាថ្នាក់ដឹកនាំកម្ពុជាដើម្បីជោគវាសនាអនាគតរាជរដ្ឋាភិបាលនិងប្រទេសជាតិឲ្យកាន់តែរីកចម្រើនទ្វេឡើងថែមទៀតសម្ដេចកតេសង្ឃបណ្ឌិតម៉ែនសំអនបានអញ្ជើញចែកអំណោយជាក្រមានិងថវិកាដល់លោកតាជីលោកយាយជីនាឱកាសនោះផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education